តោះពុកម៉ែបងប្អូនចង់ធ្វើរូបបែបនេះអឺយើងយករូបទី1ទី2បូកចូលគ្នាហើយនឹងមានរូបបែបនេះOK ឥឡូវយើងចូលមក Gemini AI អញ្ចឹងយើងបូករូបចូលទាំងអស់គ្នាដូចខ្ញុំបានដាក់ thumbnail អញ្ចឹង OK នៅក្នុងវីដេអូនេះវារៀងយូរដែរដោយសារតែយើងធ្វើមួយទៅមួយវាអាចនឹង generate យូរអញ្ចឹងខ្ញុំអត់អឺដាក់ speed វាលឿនទេខ្ញុំធ្វើមួយមួយហើយអ្នកគ្នាមើលមួយមួយទៅណាOK អញ្ចឹងវីដេអូហ្នឹងគឺវារៀងយូរបន្តិចអ្នកគ្នាមើលតាមហ្នឹងទៅOK ឥឡូវខ្ញុំនៅពិនិត្យមើលតែកន្លែងណាដែលយើងត្រូវបន្ថែមទៀតចាប់ផ្ដើមដំបូងគឺយើងចាប់ផ្ដើម add រូបចូលមកយើងចូលទៅ form របស់យើងយើងធ្វើនៅក្នុងទូរស័ព្ទក៏បានដែរអ្នកគ្នាព្រោះខ្ញុំខ្ញុំប្រើនៅលើកុំព្យូទ័រអញ្ចឹងខ្ញុំដាក់រូបទី1រូបទី2អឺព្រោះខ្ញុំសរសេរ prompt គឺខ្ញុំដាក់អឺរូបទី1រូបទី2បូកចូលគ្នាអញ្ចឹងទៅOK រូបទី1បូកចូលរូបទី2ឲ្យមុខនឹងអឺបង្ហាញថាយករូបទី1ហ្នឹងរូបទី1គឺពលឺខ្លាំងមើលអត់ឃើញទេណាអ្នកគ្នាOK ដូចខ្ញុំបង្ហាញរូបអញ្ចឹងគឺអ្នកគ្នាមើលអត់ឃើញទេOK អញ្ចឹងរូបទី1គឺពលឺចាំងខ្លាំងពេកគឺយើងមើលអត់ឃើញមុខទេ តែរូបទី2គឺយើងឃើញមុខតែអត់បានអង្គុយអញ្ចឹងទេអញ្ចឹងខ្ញុំpaste prompt prompt របស់ខ្ញុំខ្ញុំសរសេរដោយខ្លួនឯងហើយចំណុចដែលសំខាន់គឺអ្នកគ្នា complete ដាក់ don't check the original image ព្រោះកន្លែងហ្នឹងកុំឲ្យប្រែប្រួលរូបដើមណាអ្នកគ្នាកុំឲ្យយើងដាក់ទៅអឺវាធ្វើគឺវាធ្វើដូចយើងដែរប៉ុន្តែវានឹងប្រែប្រួលរូបដើម OK ឥឡូវខ្ញុំមុននឹងធ្វើគឺខ្ញុំសូមបង្ហាញរូប OK អញ្ចឹងរូបលោកជ័យគឺយើងមើល OK រូបទី1ហ្នឹងគឺអត់មើលមុខអត់ឃើញទេដោយសារតែចាំងពលឺសំបីតអាវក៏មើលអត់ឃើញដែរ OK អញ្ចឹងយើងទៅមើលរូបទី2អញ្ចឹងរូបទី2គឺមានមុខយើងឃើញមុខឃើញអីក៏ប៉ុន្តែគឺយើងអត់មានរូបគាត់អង្គុយចឹងទេអញ្ចឹងដើម្បីយើងធ្វើឲ្យរូបទាំងពីរនឹងបូកចូលគ្នាបានគឺអ្នកគ្នាត្រូវសរសេរ prompt ដូចខ្ញុំសិនបើសិនជាអ្នកគ្នាអត់បានទេអ្នកគ្នាអាចអឺចុច link ក្រោម description របស់ខ្ញុំអ្នកគ្នាchat មកខ្ញុំក៏បានឬក៏អ្នកគ្នា screenshot ហើយសរសេរ prompt តាមខ្ញុំមក OK អញ្ចឹងខ្ញុំចាប់ដើមចុច submit ទៅអញ្ចឹងយើងធ្វើការរងចាំពី1នាទីទៅ2នាទីសិនណាអ្នកគ្នាកុំឲ្យនេះឲ្យអឺ Gemini គាត់កំពុងតែ generate ឲ្យយើងធ្វើរូបឲ្យយើងអញ្ចឹងណាOK អញ្ចឹងខ្ញុំអត់បានសារទេអ្នកគ្នាមើលមួយមួយទៅហើយវីដេអូហ្នឹងក៏ព្យាយាមសារច្រើនពេកអ្នកគ្នាមើលអត់យល់ទេហើយពេលខ្លះអឺឥឡូវរូបហ្នឹងគឺយើងបានមកវាអត់ស្អាតទេដោយសារតែវាមានអឺដូចមានសមោលមានអីនៅខាងក្រោយអញ្ចឹងណាOK អញ្ចឹងខ្ញុំអត់ចង់បានទេខ្ញុំចាប់ដើមបូករូបចូលសារថ្មីហើយខ្ញុំចាប់ដើម paste prompt ដដែលចូលអញ្ចឹងអ្នកគ្នាបើសិនជាធ្វើទៅវាអត់ដូចគ្នាទេអ្នកគ្នាអាចអឺ paste prompt វាដដែលដដែលទៅណាអ្នកគ្នាអឺព្យាយាមធ្វើ prompt ចូលកន្លែងថ្មីទៅអ្នកគ្នាអាច paste prompt នឹងដដែលទៅOK អញ្ចឹងខ្ញុំចាប់ផ្ដើមបញ្ចូលរូបទី1ទី2ខ្ញុំចាប់ផ្ដើម open មកអឺវាវា slow អ៊ីនធឺណិតខ្ញុំ slow OK អញ្ចឹងឥឡូវយើងមើលបន្តទៀតខ្ញុំកាត់កន្លែងនេះបន្តិចដោយសារតែអ៊ីនធឺណិតខ្ញុំរៀង slow ហើយឥឡូវយើងធ្វើមកគឺចេញមកបានលទ្ធផលបែបនេះអ្នកគ្នាOK អញ្ចឹងរូបដែលយើងធ្វើគឺវាចេញមកលទ្ធផលបែបនេះគឺអ្នកគ្នាមើលទៅគឺច្បាស់ស្អាតខ្លាំងមែនទែនអ្នកគ្នាអាចយក prompt ហ្នឹងទៅប្រើការបានណានេះបើ prompt នេះគឺវាអ្នកមានអារូបខាងក្រោយណាហើយខ្ញុំអត់ចង់បានទេអញ្ចឹងរូបខាងមុខខ្ញុំអាចទទួលយកបានតែរូបខាងក្រោយគឺខ្ញុំអត់ចង់បានទេអញ្ចឹងដូចមនុស្សពីរនាក់អញ្ចឹងអញ្ចឹងខ្ញុំអត់ចូលទេOK អញ្ចឹងខ្ញុំយើងយករូបបែបនេះហើយខ្ញុំធ្វើការអឺ download រូបដើម្បីយើងយកទៅធ្វើ thumbnail OK អញ្ចឹងខ្ញុំធ្វើការចុច download មកហើយរូបហ្នឹងវាច្បាស់ដែរវាស៊ីមច្រើនដែរគួរសមណាOK អញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងដែរបាទអរគុណច្រើនណាពុកម៉ែបងប្អូនកុំភ្លេច Subscribe នៅក្នុង Channel ខ្ញុំម្នាក់មួយផង OK bye bye.